គ្នាសាកសម័យមើលថាក្បាលវីដេអូមិញពួកខ្ញុំទៅហាត់ប្រាណឬមួយក៏ពួកខ្ញុំទៅ relax ខួរក្បាលឬក៏ធ្វើអ្វីមួយ អាវីដេអូក៏ប្លែកបែបហ្នឹងហើយមានចង់វីដេអូហើយនឹងដើមវីដេអូតែប៉ុណ្្នឹងឯងអ្នកនរគ្នាឥឡូវឲ្យអ្នកទាំងអស់គ្នាស្គាល់ប្រុសក្មេងខ្ញុំទាំងពីរអ្នកនេះសិនណែងាកមកណែអូយនេះគេថាបានប្រុសក្មេងមកបណ្ដើយ៉ាងកំភើយតែម្ដងនៅពេលដែលយើងមានអង្គរៈឲ្យប្រុសក្មេងទៀតអ្នកនរគ្នាអូដើរនិយាយថាជឿជាក់សន្លប់តែម្ដងអ្នកណាប្រាប់ថាស្រីចាស់គ្មានប្រុសក្មេងបណ្ដើណូគិតខុសហើយចានេះខ្ញុំនេះដល់តែពីរនាក់អូយបានជាអង្គរៈដៃឆ្វេងដៃស្ដាំខ្ញុំទៀតណមានគាត់អ្នកនាំខ្ញុំដែរណាគឺខ្ញុំអ្នកនាំគាត់មកដើរ relax ខួរក្បាលឲ្យមកដល់ណាគេថតរូបថតអីណាចូលខ្ញុំឲ្យអំភើយធ្វើហ1 2 3ខ្ញុំនាំពួកគាត់នេះមកលេងសមុទ្រនៅក្រុងភ្នំពេញអ្នកនរគ្នា គឺថាកោះនរាយើងនឹងឯងហើយចំណែកឯពួកគាត់ទាំងពីរនាក់នេះគឺជាបងប្អូនរបស់ខ្ញុំទេអ្នកនរគ្នាអញ្ចឹងមួយអាវក្រហមឆេះហើយអារូបគេធ្វើដៃ style បេះដូងបេះថ្នោតអីហ្នឹងគឺបងប្អូនប្រុសបង្កើតរបស់ខ្ញុំតែបើសួរថាបងប្អូនខ្ញុំទាំងអស់មានមុខដូចគ្នាអត់គឺអត់ដូចគ្នាទេអ្នកនរគ្នាហើយនេះគឺជាបងប្អូនប្រុសទី3ចំណែកឯអាវកន្លងការ៉ូហ្នឹងគឺបងប្អូនជីដូនអ្នកនរគ្នាខ្ញុំប្រាប់អ្នកនរគ្នាមួយគឺថាបងប្អូនខ្ញុំទាំងអស់មិនថាជាបងមិនថាជាប្អូនទេគឺខ្ញុំអត់មានបងប្អូនស្រីទេភាគមិនអត់ទេគឺថាភាគតិចតែម្ដងហើយជាពិសេសគឺប្រុសប្រុសបើថាប្រុសវិញគឺអូច្រើនអ្នកនរគ្នាអញ្ចឹងហើយនៅពេលដែលខ្ញុំដើរជាមួយនឹង ប្អូនជីដូនឬក៏ប្អូនបង្កើតព្រោះដោយសារតែមុខពួកយើងគឺអត់ដូចគ្នាទេទោះបីជាភ្លោះក៏អត់មានណាគេដូចគ្នាដែរនិយាយត្រង់ហ្មងគឺគេតែងតែនិយាយថាជាសង្សាររបស់ខ្ញុំអីចឹងទៅវាតែងតែមានការយល់ច្រឡំតែរហូតនឹងអញ្ចឹងហើយបានខ្ញុំនឹង single រហូតដល់រងថ្ងៃហ្នឹងដោយសារតែខ្ញុំមានប្អូនប្អូនខ្ញុំច្រើនអញ្ចឹងគឺសុទ្ធតែប្រុសតែហ្មងនេះឃើញទេហើយបើមុខវិញណាឃើញអ្នកគ្នាឃើញមើលតែបើដូចគ្នាអត់មានដូចទេហើយទាំងពីរអ្នកហ្នឹងមិនមែនឡើងមកដើរលេងគេឡើងមកធ្វើការដោយសារតែវ៉ាកងអញ្ចឹងគេធ្វើការតែមួយខែពីរខែហ្នឹងគេទៅវិញដល់ពេលអញ្ចឹងទៅកន្លែងការងារហ្នឹងគឺអត់ចង់ឲ្យពួកគាត់ឈប់ទេអាវក្រហមនេះអ្នកគ្នា គ្នាអូនិយាយពីថា slow ប្រើឆ្វេងឆ្វេងស្ដាំស្ដាំអូនិយាយថាដូចខ្ញុំចឹងឯងតាហើយចំណែកខ្ញុំវាដូចគ្នាគេប្រើឆ្វេងប្រើស្ដាំចង់មិនក៏បានដែរកុំឲ្យខ្ញុំចេះនៅពេលដែលខ្ញុំចេះហើយកុំឲ្យមានតម្លាក់កំហុសដាក់ខ្ញុំតែតម្លាក់កំហុសដាក់ខ្ញុំខ្ញុំនឹងដាក់ប្រើទៅវិញតែបើឲ្យកំហុសបងរបស់ខ្ញុំអ្នកនរគ្នាគឺអត់ចេះទេចង់ធ្វើខុសធ្វើត្រូវគឺទទួលគ្រប់យ៉ាងតែម្ដងអត់មានខ្វល់ថាខ្លួនឯងនឹងធ្វើត្រូវឬក៏ធ្វើខុសអត់ទេអាខុសក៏គាត់ទទួលយកអាត្រូវក៏គាត់ទទួលយកចង់គេស្ដីអោយយ៉ាងម៉េចក៏បានចេះតែញញឹមតែប៉ុណ្ណឹងឃើញអាណិតប្អូនអញ្ចឹងទៅក៏នាំពួកគាត់មកដើរលេងមានអីអ្នកនរគ្នាឃើញថា ពួកគាត់គឺសប្បាយរីករាយក្នុងការដើរលេងបែបនេះដែរដោយសារតែពួកគាត់មិនសូវហ៊ានចូលលេងអីទេអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថានាំគាត់លេងបែបហ្នឹងដែរទៅលក្ខណៈដូចហាត់ប្រាណផងយើងមកលេងផងអីផងអូយឈឺខ្លួនឈឺប្រាណអស់មិនថាទេធ្វើជាបងគេប្រៀបបានដូចម្ដាយគេមួយអញ្ចឹងអ្នកគ្នាបើសិនជាខ្ញុំមិននាំគាត់លេងមិននាំគាត់អីធ្វើអ្វីដែរបែបហ្នឹងធ្វើអ្វីដែរវា relax ខួរក្បាលរបស់គាត់ទេអញ្ចឹងពួកគាត់គឺមិនហ៊ានទេឃើញទេចាលោតហក់លោតហក់តាមខ្ញុំអីចឹងទៅអ្នកគ្នាខ្ញុំនិយាយមែនណាបើថាប្អូនខ្ញុំមួយនេះណាមើលអ្នកមិនស្គាល់គាត់គឺអាចនឹងថាគាត់កងពាក្យថាកងហ្នឹងគឺជាពាក្យដែលខ្មើតតែភាសាទូទៅអ្នកនរគ្នាតែងតែនិយាយថាខ្មើតខ្មើតតែតាមពិតទៅគឺមិនមែនទេគាត់មិនសូវចេះមាត់ចេះកជាមួយម៉ែជាមួយឪហ្នឹងវាមិនសូវដែរនិយាយបានដូចជាមួយខ្ញុំទេអ្នកនរគ្នាដោយសារតែខ្ញុំនឹងបកកែល្អូហើយម៉ែម៉ែឪខ្ញុំនឹងគាត់ថ្នមកូនគាត់ខ្លាំងណាស់និយាយមែនបើនិយាយពីឪខ្ញុំវិញអូស្លូតជាងទុនសាយទុនសាយអត់ស្លូតទេតែគាត់ស្លូតជាងទុនសាយទៀតនោះដើរមើលគេតែប៉ុណ្ណេះសិនទៅអូនអើយចាំបងមានលុយចាំបងនាំដើរទៅលេងសមុទ្រមែនតើដល់ចាំពេលអត់លុយអញ្ចឹងហើយកុំបាននាំប្អូននឹងទៅហូបអីឲ្យឆ្ងាញ់ឆ្ងាញ់ដែរ។